រក្សាទំនាក់ទំនងល្អនៅកន្លែងធ្វើការងារក្តីក្នុងគ្រួសារក្តីមិត្តភក្តិក្តីវាទាល់តែថាម្នាក់ម្នាក់ហ្នឹងចេះរកចំណុចល្អរបស់មនុស្សហើយលើកមកនិយាយមិនមែនជាការបច្ច័យបច្ច័យទេប៉ុន្តែជាការឲ្យតម្លៃជាការលើកទឹកចិត្តអឺយើងក៏សប្បាយហើយអ្នកទទួលស្ដាប់ហ្នឹងក៏សប្បាយបើបញ្ជាក់ឡើងវិញថានិយាយនេះមិនមែនដើម្បីបច្ច័យបច្ច័យចង់បានផលប្រយោជន៍ទេប៉ុន្តែវាជាសារជាតិរបស់មនុស្សចឹងប៉ុន្តែបើឧទាហរណ៍ថាអ្នកហ្នឹងមានកំហុសខុសឆ្គងយើងអាចលើកមកដែរប៉ុន្តែនិយាយហ្នឹងក៏ក្នុងន័យថាឲ្យបំណងឲ្យអ្នកហ្នឹងបានកែកំហុសដែរមិនមែននិយាយទៅដើម្បីបន្តិចបន្តាក់បន្តិចបង្អាក់បន្តោសបង្អាប់ហើយលើកតម្កើងខ្លួនឯងទេមិនទូពិតមេដើម្បីយកមុខល្អជាមួយមេហើយបង្អាប់អ្នកដតីទេនិយាយហ្នឹងគឺថាក្នុងឲ្យអ្នកហ្នឹងបានយល់ពីកំហុសហើយកែប្រែកំហុសហ្នឹងឡើងវិញអានឹងជាចំណុចមួយនៅក្នុងសង្ឃៈធម៌ទាំង4ហ្នឹងវាមានទៀនយើងចេះចែកម្លែកគុំកំណាញ់ពេកគុំស្អីស្អីគឺតែគេតែរហូតចេញតែរហូតតែឯងចាំតែហូបរហូតអានឹងមិនល្អទេអឺចេះចែកម្លែកហើយនឹងនិយាយសម្ដីពីរោះភាសាមិញហ្នឹងហើយនឹងចេះផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកហើយនឹងមិនលើកតម្កើងខ្លួនពេកទេមិនមានមោទនភាពមិនមានមានអ្នកមិនស្អីស្អីគឺថាអញល្អអញប្រសើរជាងគេចេះស្ដាប់ចេះទទួលយកយោបល់របស់អ្នកដទៃអានឹងតំណាក់តំណងនឹងបានយូរអង្វែងល្អប្រសើរបើផ្ទុយទៅវិញឧទាហរណ៍បើអ្នកនឹងចាប់ទៅកំហុសមើលទៅទោសបន្តុចបង្អាក់និយាយបិឆិតបិឈៀងឌឺដងឬក៏យកមុខតែជាមួយមេហើយជន់គេជន់ឯងមិត្តភាពឬក៏ទំនាក់ទំនងនោះមិនល្អហើយការងារក៏មិនអាចទៅមុខហើយមិនសូវបានសុខជាមួយគ្នាចឹងតើយើងព្យាយាមធ្វើចិត្តត្រជាក់ធ្វើចិត្តល្អបើកចិត្តឲ្យទូលាយទទួលស្គាល់ចំណុចល្អរបស់អ្នកដទៃហើយបើចំណុចមិនល្អអ្នកដទៃយើងលើកមកក៏ពាក្យសម្ដីនឹងពីរូបភាសាហើយប្រើប្រាស់វិចារនឹងក៏ត្រូវការពេលវេលាអានឹងទើបមិនសូវជ្រុះគ្នាអនុមោទនា